បាទសួស្តីប្រិយមិត្តទាំងអស់គ្នាបាទវិលមកជួបគ្នាជាបន្តទៀតបាទជាមួយនឹងព័ត៌មានថ្មីថ្មីបាទពី Channel Total HD បាទថ្ងៃនេះគឺខ្ញុំបាទសូមលើកយកនៅព័ត៌មានមួយបាទតកតងនឹងកម្ពុជានិងប្រារព្ធពិធីបុណ្យទន្លេលើកទី8បាទជាងយើងនឹងទៅតាមដានបាទព័ត៌មានមួយនេះជាមួយគ្នាតែម្ដងបាទក្រសួងទេសចរមានកិត្តិយសសូមជម្រាបជូនដំណឹងដល់ភ្ញៀវជាតិនិងអន្តរជាតិនិងសាធារណជនមេត្តាជ្រាបថាដើម្បីអបអរសាទរពិធីបុណ្យទន្លេលើកទី8ព្រមទាំងចូលរួមជំរុញយុទ្ធនាការឆ្នាំទស្សនាសៀមរាប2024ក្រសួងទេសចររួមសហការជាមួយនឹងរដ្ឋបាលខេត្តសៀមរាបសហភាពសហព័ន្ធយុវជនកម្ពុជានិងក្រសួងស្ថាប័នពាក់ព័ន្ធព្រមទាំងវិស័យឯកជននឹងរៀបចំពិធីបុណ្យទន្លេលើកទី8ក្រោមប្រធានបទទន្លេដើម្បីសន្តិភាពនិងការអភិវឌ្ឍដែលនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យ7កើតនិង8កើតខែផល្គុនឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី16និង17ខែមីនាឆ្នាំ2024នៅឯខេត្តសៀមរាបតែម្ដងបាទព្រឹត្តិការណ៍ដ៏អស្ចារ្យនេះនឹងចូលរួមចំណែកជំរុញកំណើនភ្ញៀវទេសចរនិងបង្កើនការផ្សព្វផ្សាយសក្តានុពលទេសចរខេត្តសៀមរាបនិងបណ្ដាខេត្តតាមដងទន្លេនៃព្រះរាជាណាចក្រកម្ពុជាបាទព្រមទាំងជួយជំរុញផ្សព្វផ្សាយផងដែរនៅភាពសម្បូរបែបនៃអនុតំបន់មេគង្គសម្ដេចមហាធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតនឹងអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់នៅក្នុងកម្មវិធីបើកជាផ្លូវការពិធីបុណ្យទន្លេលើកទី8នៅខេត្តសៀមរាបនាថ្ងៃសៅរ៍ទី16ខែមីនាឆ្នាំ2024នៅក្នុងព្រឹត្តិការណ៍ជាតិដ៏មានមោទនភាពនិងសោមនស្សរីករាយនេះនឹងមានសកម្មភាពសំខាន់សំខាន់សម្រាប់ទស្សនានិងកំសាន្តដូចខាងក្រោមទី1គឺការសម្ដែងសិល្បៈការប្រគំតន្ត្រីជួបរំពីក្រុមសិល្បករសិល្បករនីតារាចម្រៀងជាតិនិងអន្តរជាតិល្បីៗព្រមទាំងមានការអុជកាំជ្រួចអបអរសាទរពិធីបុណ្យទន្លេលើកទី8ឆ្នាំ2024ព្រមទាំងយុទ្ធនាការឆ្នាំទស្សនាសៀមរាប2024បាត់ចំណុចឯទី2គឺការតាំងពិព័រណ៍ផលិតផលទេសចរនិងផលិតផលទូទៅមហោស្រពមហូបអាហារមេគង្គព្រមទាំងសកម្មភាពកំសាន្តនានានៅតាមបណ្ដោយដងស្ទឹងសៀមរាបនិងតំបន់ Pub Street ផងដែរបាទអាស្រ័យហេតុនេះសូមអញ្ជើញភ្ញៀវជាតិនិងអន្តរជាតិនិងសាធារណជនចូលរួមទស្សនានិងកំសាន្តដោយសប្បាយរីករាយបាទចាប់ពីថ្ងៃទី15 16និង17ខែមីនាឆ្នាំ2024ដោយមេត្រីភាពផងដែរបាទហើយគូបញ្ជាក់ផងដែរថាបាទតកតងនឹងពិធីបុណ្យទន្លេលើកទី7បាទកាលពីឆ្នាំកន្លងទៅបាទគឺបានធ្វើឡើងគឺនៅក្នុងខេត្តកំពង់ធំបាទកាលនោះគឺទទួលបានភ្ញៀវទេសចរជាតិនិងអន្តរជាតិសរុបគឺបាទជាង1លានអ្នកផងដែរបាទនេះគឺជាបាទពិធីកំសាន្តមួយក៏ដូចជាបង្ហាញនៅទស្សនីយភាពផ្សេងៗក៏ដូចជាម្ហូបអាហារឬក៏តាំងពិព័រណ៍ផ្សេងៗនៅក្នុងតំបន់ក៏ដូចជាបង្ហាញអំពីទិដ្ឋភាពរួមនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងផងដែរបាទបាទហើយកំភ្លេចបងប្អូនប្រជាពលរដ្ឋបាទទៅទស្សនាកំសាន្តរីករាយសប្បាយនៅក្នុងថ្ងៃទី15 16និង17ខែមីនាឆ្នាំ2024នៅក្នុងខេត្តសៀមរាបតែម្ដងបាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណហើយក៏សូមអធិស្ឋានចំពោះបញ្ហាសុខភាពបងដែរបាទសូមអរគុណ